ជំនឿសព្វពេមែនដែលនិយមតាមដានស្ដាប់រូមីនីចំណេះដឹងផ្សេងៗតាមບັນដាសង្គម YouTube ទាំងអស់គ្នាតែនេះចម្ងាតសូមជូនព័ត៌មានថ្មីមួយក្រំចំណងជើងថាប៉ូលីសថាក្នុងនាមជាអ្នកអនុវត្តច្បាប់ត្រូវតែធ្វើជាគំរូដ៏ល្អសម្រាប់ប្រជាពលរដ្ឋទូទៅបាទប្រិយមិត្តរបស់យើងជាទីគោរពរាប់អានបាទប៉ូលីសគួរតែធ្វើជាគំរូល្អដល់ពលរដ្ឋពីព្រោះថាបាទប៉ូលីសក៏ជាមនុស្សដែរហើយបាទប៉ូលីសក៏ចេះដួលម៉ូតូដែរបើសិនជាមិនប្រយ័ត្នមោះសុខភាព បែបนี้ឯម न्त्री អនុវត្តច្បាប់ គួនណានដែលមានបាទច្បាប់ណាមួយឲ្យបានតឹងរឹងជាងពលរដ្ឋពីព្រោះថាពួកគាត់គឺជាគំរូល្អបាទឬក៏គំរូអាក្រក់បាទមួយគឺសម្រាប់ពលរដ្ឋបាទសិនជាមិនមានការអនុវត្តច្បាប់ឲ្យបានតឹងរឹងបាទចំពោះមន្ត្រីសមត្ថកិច្ចនោះទេនោះពលរដ្ឋនឹងធ្វើការតវ៉ាបាទពីព្រោះថាប៉ូលីសក៏ជាមនុស្សដែរបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like สนองការដ្ឋានគបារីចិត្តនីភ្នំពេញ ការពីរល្ងាចថ្ងៃទី14ខែតុលាឆ្នាំ2020ម្សិលមិញនេះលោកបានបង្ហាញរូបភាពប៉ូលីសជាច្រើនស្លាកដោយសរសេថានៅក្នុងនាមជាអ្នកអនុវត្តច្បាប់ ត euh, exactly. ្រ no ូវតែធ្វើជាគម្រូល្អបាទសម្រាប់ប្រជាពលរដ្ឋទូទៅបាទប៉ូលីសក៏ជាមនុស្សដែរក្រៅពីបងហោសានឹងរូបភាពប៉ូលីសចរាចរណ៍បាទมันគ្រប់ច្បាប់ចរាចរណ៍នៅក្នុងពេលបើកបោះនោះក៏មានមតិជំចរានបានធ្វើការបើគ្រប់តរចំពោះការធ្វើជាគម្រូសម្រាប់ប្រជាពលរដ្ឋនេះផងដែរដោយឡែកនៅមួយចំនួនទៀតក៏បានបងហោសរូបភាពតបមកវិញនៅក្នុងពេលមន្ត្រីអនុវត្តច្បាប់มันគ្រប់ច្បាប់ចរាចរណ៍បែប ជំពោះមកតែគមត្របានលើកឡើងថាបងបងធ្វើអីចឹងពិតជាគម្ពីរល្អសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរយើងមែនខ្ញុំសូមកោតសរសើរដោយចិត្តសម្ផរបស់ខ្ញុំខ្ញុំគាំទ្រខ្លាំងណាស់ចំពោះខប់សិនមួយនេះបើសង្ឃឹមថាបងបងនិងបងប្អូនដែលជាសមាជិកទាំងអស់នឹងធ្វើជាគម្ពីរសម្រាប់បងប្អូនប្រជាពលរដ្ឋធ្វើអីចឹងឯងបានវាល្អលោកពូច្បាប់ចែងមកដើម្បីអនុវត្តចំពោះជនល្មើសតែបើមិន មានអំណាចនឹងមន្ត្រីធ្វើខុសហើយមិនអនុវត្តច្បាប់នោះទេវាប្រកាសថាបាទថាច្បាប់គ្មាននំឡាភនឹងអំពើនិទណ្ឌភាពនៅក្នុងសង្គមរបស់យើងក៏កើតមានឡើងបាទអបញ្ញហានេះហើយដែលធ្វើឲ្យសង្គមវឹកវរដោយសារតែមនុស្សមិនខ្លាចច្បាប់ ត្រឹមត្រូវហើយកុំអ្នកឲ្យអ្នកអនុវត្តបើអង្គយលុចច្បាប់មិនត្រឹមបើត្រូវឡើយចំណេះឯមតិមួយចំនួនទៀតបានលើកឡើងថាល្ងាចមិញហ្នឹងបានឃើញប៉ូលីសចរាចរណ៍និយាយទូរសាមពេលកំពុងតែបបបងម៉ូតូកុំតែខ្លាចខុសច្បាប់ចរាចរណ៍ដូចគាត់ទេកុំអីនឹងថតរូបទុកបានជំន ्रिय ផ្សួរបើខ្ញុំនឹងមានសំណួរមួយចំនួនបើសិនជាបងអនុវត្តបើច្បាប់មិនគោរពឲ្យបានរត់ថតបាន ពររត់ថតបានអាចបញ្ហប់បានទេហើយបើថតបានបានផ្ញើទៅស្នងការបានរង្វាន់អត់ តើបាទអ្នកអនុវត្តច្បាប់នឹងខកគួរតែពីនៃគុណឬធម្មតាលោកបាទសូមបាទសមត្ថកិច្ចបាទចាំចាប់ក្រុមយោធាដែលធ្វើដំណើរបញ្ច្រាសនៅស្ទប់ណានជីងបាទនៅពេលចាញ់ពីក្រសួងកាពីចិនបាទខ្ញុំនឹងឃើញជីបញ្ច្រាសច្រើនណាស់បាទសូមមើលរូបភាពបាទក្រៅឆាកបាទបានអត់លោកពូលីបាទសេះសេ បាទបងប្អូនប្រជាពលរដ្ឋបាទនេះគឺជាការតបវិញរបស់បងប្អូនប្រជាពលរដ្ឋបាទបន្ទាប់ពីឃើញមន្ត្រីប៉ូលីសជីវពិសេសបាទអស់លោកអ្នកដែលអនុវត្តច្បាប់បាទជាមិនគោរពច្បាប់ចរាចរណ៍បាទទៅវិញនេះគឺជាបញ្ហានីតិរដ្ឋភាពបាទដែលធ្វើឲ្យប្រជាពលរដ្ឋបាទមានការក្តៅក្រហាយពីព្រោះថាបាទ ច្បាប់ចរាចរណ៍នេះ៥៣ដូចជាអនុវត្តចំពោះតែបុរដ្ឋតែប៉ុណ្ណោះចំណែកឯប៉ូលីទាហានលោកតូចលោកធំនានាដែលមានតួនាទីមានស័ក្តិមានយុវបានមិនសូវឃើញគោរពផងនោះបាទដូច្នេះព័ត៌មាននេះមានប្រណងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like Channel ច្បាប់សូមអរគុណនិងសូមគ្រប់លា